មូលហេតុពិសេសដែលធ្វើឲ្យថៅកែក្រុមហ៊ុន Amazon ផ្លាយជាសិទ្ធិមានទ្រព្យសម្បត្តិ200ពាន់លានដុល្លារដំបូងគេបង្អស់ស្ថាបនិកក្រុមហ៊ុនអន្តរជាតិ Amazon គឺលោក Jeff Bezos បានផ្លាយជាមហាសិទ្ធិដំបូងគេបង្អស់លើពិភពលោកដែលមានទ្រព្យសម្បត្តិជាង200ពាន់លានដុល្លារនេះបើតាមការចុះផ្សាយរបស់ទស្សនាប្តី Forbes នៅថ្ងៃទី27ខែកក្កដាឆ្នាំ2020នេះចំនួនទ្រព្យសម្បត្តិនេះបានប្រែក្លាយលោកឲ្យទៅជាមនុស្សដែលមានទ្រព្យសម្បត្តិច្រើនជាងគេលើពិភពលោកទស្សនាប្តី Forbes បានតាមដានទ្រព្យសម្បត្តិនិងរកឃើញមូលហេតុធំៗជាមួយនឹងភាគហ៊ុនរបស់ក្រុមហ៊ុន Amazon ឃើញថាភាគហ៊ុនបានកើនឡើង 2% គិតត្រឹមរសៀលថ្ងៃពុធនេះទ្រព្យសម្បត្តិសុទ្ធរបស់លោក Bezos កើនឡើង 4.9 ពាន់លានដុល្លារដែលធ្វើឲ្យបុរសវ័យ56ឆ្នាំរូបនេះក្លាយជាមនុស្សដំបូងគេនៅលើពិភពលោកដែលទទួលបានទ្រព្យសម្បត្តិ200ពាន់លានដុល្លារដោយសារតែការផ្លាស់ប្ដូរទម្លាប់អ្នកប្រើប្រាស់ដែលបណ្ដាលមកពីការឆ្លងរាលដាលនៃជំងឺឆ្លងវីរុសនេះភាគហ៊ុនរបស់ក្រុមហ៊ុន Amazon បានកើនឡើង 70% ចាប់តាំងពីដើមឆ្នាំហើយទ្រព្យសម្បត្តិសុទ្ធរបស់លោក Bezos ដែលមានចំនួនប្រហែល115ពាន់លានដុល្លារកាលពីថ្ងៃទី1ខែមករាបានកើនឡើងជាលំដាប់ភាគហ៊ុន 11% របស់លោក Bezos នៅក្នុងក្រុមហ៊ុន Amazon រកបានជាង 90% នៃទ្រព្យសម្បត្តិរបស់គាត់គាត់ក៏ជាម្ចាស់កាសែត Washington Post និងក្រុមហ៊ុនអាកាសចរ Blue Origin និងការវិនិយោគឯកជនផ្សេងៗទៀតលោក Bezos ក៏នឹងក្លាយជាអ្នកមានផងដែរប្រសិនបើគាត់មិនបានឆ្លងកាត់ការដោះស្រាយការលែងលះថ្លៃបំផុតនៅក្នុងប្រវត្តិសាស្ត្រកាលពីឆ្នាំមុននៅពេលដែលគាត់បានបែកពីអតីតភរិយាគឺអ្នកស្រី Mackenzie Scott កាលពីខែកក្កដាដោយគាត់បានយល់ព្រមដល់ឲ្យនាង 25% នៃភាគហ៊ុន Amazon ដែលជាចំណែកភាគហ៊ុនឥឡូវនេះមានតម្លៃ63ពាន់លានដុល្លារសូម្បីតែការកែសម្រួលអតិផរណាទស្សនាប្តីពពជឿជាក់ថាទ្រព្យសម្បត្តិរបស់លោក Bezos គឺធំជាងគេបំផុតមនុស្សដែលមកស្ថិតក្នុងលេខរៀងក្បែរលោក Bezos គឺលោក Bill Gates ដែលជាមហាសេដ្ឋីពាន់លានដំបូងគេបង្អស់នៅលើពិភពលោក